welcome to come back my channel Pro KM បាទអូខេសួស្តីប្រិមិត្ត Pro KM ទាំងអស់គ្នាសួស្តីប្រុសស្អាតស្រីស្អាតទាំងអស់គ្នាតាមរយៈវីដេអូនេះខ្ញុំបាទនឹងធ្វើការបង្រៀនពីរបៀបនៃការសៀកពាក់អាវហើយនឹងដោះអាវអូខេខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាតែម្ដងឲ្យចេះទាំងអស់គ្នាតើគេធ្វើយ៉ាងណាដូចដែលខ្ញុំបានបង្ហាញនៅវីដេអូខាងមុខនឹងឯងណាអូខេឥឡូវតោះយើងទាំងអស់គ្នាទៅមើលពីរបៀបនៃការធ្វើវីដេអូដោះអាវហើយនឹងពាក់អាវទាំងអស់គ្នាណាអូខេតោះយើងទៅមើលទាំងអស់គ្នាណាអូខេ let's go នេះគឺជាប្រភេទទូរស័ព្ទដៃរបស់យើងឬក៏របស់ខ្ញុំអូខេហើយអ្នកទាំងអស់គ្នាចូលមកកាន់ kinemaster មកហើយខ្ញុំធ្វើការបង្រៀនខ្លះៗហើយអូខេហើយយើងចូលទៅដល់មួយនេះបាទយក background អាប់ដេតនេះបន្ទាប់មកបងប្អូនទាំងអស់គ្នាទៅ add នៅវីដេអូបាទយកកន្លែងកាមេរ៉ាមកបាទយកកន្លែងកាមេរ៉ាមកបាទអញ្ចឹងយើងធ្វើការកាត់តត្រឹមវីដេអូដោះអាវបាទដាក់អាវទៅណាអូខេអញ្ចឹងអ្នកអស់គ្នាកាត់មកហ្នឹងហើយអាវទៅណាអាវប្អូនចូលគ្នាបន្តមកទៀតអ្នកទាំងអស់គ្នាកាត់អាវកាត់យកកន្លែងពាក្យបាទកន្លែងដាក់លាវអូខេយើងអាវរៀងដីបន្តិចណាដោយសារតែហុយណាពេកណាអូខេកាត់ត្រង់នេះកាត់ចូលបន្តិចណាហ្នឹងហើយបន្ទាប់ទៀតយើងកាត់កន្លែងត្រង់ដោះអាវទៅណាបាទយើងកាត់ចេញមកហើយយើងកាត់កន្លែងត្រង់ដោះអាវចេញកាន់អាវអូខេហ្នឹងហើយអញ្ចឹងអ្នកនរគ្នាកាត់ចេញមកបាទអញ្ចឹងយើងពាក់មកវិញយើងធ្វើ2ដងអូខេបន្តមកទៀតបងប្អូនអរគ្នាអូអាវនេះកន្លែងត្រង់ពាក់មករួចរាល់ណាអញ្ចឹងអានេះមិននេះទេអានេះមកយកទេអាមុនគេបាទអូខេឥឡូវយើងធ្វើការ play មើលបាទអូអានេះយើងកាត់ដល់កន្លែងទាញពាក្យបន្តិចណាហ្នឹងហើយប៉ុណ្ណេះហើយតោះអូខេអញ្ចឹងយើងធ្វើការដាក់នៅសិលតិចចុះណាអូខេអាចថែមសិលបន្តិចទៅឬក៏ថែមសិលអីបានដែរបើសិនអ្នកទាំងអស់គ្នាចង់ដាក់សិលលុយអ្នកទាំងអស់គ្នាអាច download នៅក្នុងTumat ហើយវាពាក្យថា merge នៅ copyright ឬក៏ធម្មតាបានដែរអូខេខ្ញុំសូម play មើលជាលើកចុងក្រោយម្ដងទៀតតើវាលុយឬក៏មិនលុយអូខេអញ្ចឹងខ្ញុំធ្វើការដោះវិញហ្នឹងហើយអូខេហើយបើសិនអ្នកនរគ្នាសរសេរធ្វើរួចហើយអញ្ចឹងអ្នកនរគ្នាយកកន្លែងនេះមកអូខេដោយសារតែវីដេអូមុនខ្ញុំបានប្រាប់ពីកន្លែង save កន្លែងអីអស់ហើយអូខេហើយអ្នកនរគ្នាយកកន្លែងexport មកអញ្ចឹងវានឹងបានដោយជោគជ័យណាអញ្ចឹងពេលដែលឲ្យ export ហើយវានឹងចូលទៅដល់ម៉ាស៊ីនរបស់យើងចូលទៅដល់កន្លែងវីដេអូរបស់យើងណាអូខេ
អញ្ចឹងវីដេអូហ្នឹងគឺចប់ត្រឹមហ្នឹងហើយបាទអូខេ Yes អូនអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបាទបានបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការធ្វើនៅសៀកដោះអាវហើយនឹងពាក់អាវរួចរាល់ហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចេះនៅវីដេអូមួយនឹងបន្ថែមទៀតជាចុងក្រោយខ្ញុំបាទក៏សូមអរគុណអ្នកទាំងអស់គ្នាដែលតែងតែតាមដានរាល់វីដេអូរបស់ខ្ញុំបាទអូខេបើសិនជាអ្នកទាំងអស់គ្នាតាមដានហើយបើសិនជាពេញចិត្តនៅវីដេអូមួយនេះសូមជួយចុច like បើសិនជាមានចម្ងល់សូម comment ខាងក្រោមវីដេអូរបស់ខ្ញុំបាទបានអូខេបើសិនពេញចិត្តឬក៏មិនទាន់បានចុចនៅ subscribe សូមចុចនៅ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីទៀតអូខេខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតអូខេ